តាមផ្លូវជាតិយើងត្រូវតែប្រុងប្រយ័ត្នមើលចកស្ដាំចកឆ្វេងចកឆ្វេងចកស្ដាំហើយមើលមុខឲ្យបានឆ្ងាយការបើកបរទប់ឆ្កួតឯនឹងដើម្បីឲ្យមានរំនឹងកាលណាមានរំនឹងអ្នកជិះជាមួយយើងគឺគេសប្បាយចិត្តជិះជាមួយយើងមិនថាយើងបើកឡានល្អបើកឡាននឹងល្អអញ្ចឹងទៅបាទអញ្ចឹងយើង ព្យាយាមធ្វើយ៉ាងម៉េចកុំឲ្យឡានឃ្លងរេណាបាទហើយរត់ផ្លូវកោងនេះយើងថយល្បឿនជើងកងប្រាំងហ្នឹងហើយគោមយើងមិនទាន់ជន់ឈប់ទេព្រោះយើងមើលការពីมันមានសុវត្ថិភាពចំណុចណាមួយយើងក៏ថយវាដោយការគោងថយល្បឿនប្រាំងហើយណាបាទបាត់នៅផ្លូវមុខសញ្ញោឆ្វេងមកយ៉ាងតិច20ម៉ែត្រការបត់ឆ្វេងបត់ស្ដាំឲ្យគេសញ្ញាគេយ៉ាងតិច20ម៉ែត្របាទនិយាយសាទៅឡើងទៅចេះទៅបានកាច់បត់ឆ្វេងបានណា នេះមែន ទៅពាក់កណ្ដាលផ្លូវទៅឡើងទៅពាក់កណ្ដាលផ្លូវបានកាច់បត់បានសិនពាក់កណ្ដាលផ្លូវទៀតទៅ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 ទៀតបាទកាច់ ពួកគាត់ឲ្យទឹកម៉ាស៊ីនទឹកនៅមុខហ្នឹងត្រូវតែចាក់រហូតមែនគ្រូ បើគេយើង check មើលបើសិននៅនៅហើយយើងកុំចាក់វា ទឹកធម្មតា បាទទឹកធម្មតាយើងទឹកស្អា ឡាន ត ណាក៏មានដែរមែនអត់ ឡានណាក៏មានដែរដូចគ្នាប៉ុន្តែវាចាំតែយើងអត់មើលយើងមើលសញ្ញាតាប់ឡូនោះ នេះមែន បាទនេះណាឯនោះ អេ ដល់ហើយនៅ50%ណា50%យើងមើលទៅបើតែយើងឡើងលើ50%យើងមិនអាចទៅបានទេអានេះកម្ដៅយានយន្តតែទូទៅយើងទៅឆ្ងាយឆ្ងាយយើងទៅ check មើលដែរក្នុងម៉ាស៊ីនហ្នឹងបាទតែតបទឹកប្រេង អូមានន័យថាអាអេនឹងនិយាយថាតនិចនេះគឺតនិចទឹកមែនអត់គ្រូ បាទទៅទឹកទៅកម្ដៅ ចា ចា